ាសូមលោកកាយគ្រប់នឹងជំរាបសួរបងប្អូនពុកម៉ែពូមីពូមីងមីក៏បានពូមីងចាទាំងអស់នៅក្នុងភូមិលើភូមិខមក៏ដោយភូមិណាក៏ដោយឲ្យតែបានមកអញ្ជើញទស្សនានៅទីនេះគ្រប់ទាំងអស់ចាបាទគាត់ជាអតនអស់ហើយពីបងប្អូនទេបាទបាទអញ្ចឹងហើយជួយជួបគ្នាជាបន្តទៀតហើយនៅក្នុងវគ្គនេះបងប្អូនបានជួបអន្តរាគតិយុតែមុននឹងជួបសូមអនុញ្ញាតអរគុណអ្នកដែលបានចូលរួមឧបត្ថម្ភធំគឺស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិក្នុងសប្តាហ៍នេះពិតជាផ្លែកចម្លែកអារម្មណ៍ទៀតហើយចាគឺបានទទួលកិត្តិយសយ៉ាងធំធេងចាពីតារាជើងចាស់របស់យើងចាបើនាងខ្ញុំភិកច្រើនយើងនាងខ្ញុំហៅគាត់ម៉ែបាទចាគឺជួបជាមួយនឹងចាតារាចម្រៀងអាយ៉ៃជើងឯងចាគឺជួបជាមួយនឹងម៉ាយ៉យដូចតទៅចាទៅណាអូនដឹងស្អីបងអូនចាមុខអូនរលងណាខ្ញុំឆ្លោះកញ្ចក់ប្រេះអស់4ណៃមិនឆ្លោះប្រេះកញ្ចក់ប្រេះអស់4ណៃវាប្រេះខ្លួនវាឬក៏មិនចាអត់ទេមុខខ្ញុំឲ្យតែឃើញកញ្ចក់គឺប្រេះហ្មងអញ្ចឹងនេះមុខគេដតៃអត់ប្រេះទេចាអាមិនបានអញ្ចឹងអាម៉េចមិនបានប្រេះវាដឹងមិនខ្ញុំប្រតិកម្មមួយកញ្ចក់អញ្ចឹងហ៎តែណាខ្ញុំមើលមុខខ្លួនឯងទៅជារត់រត់អីទេអូនស្អាតគាត់ណាចូលមកដល់ភ្លាមមកបងប្អូនគេផ្អើកិលបាទផ្អើរត់ចេញហ៎មែនទេគេឃើញខ្ញុំហ៎ឃើញហ៎ហ្នឹងហើយឃើញពីក្រោយហ្នឹងបាទចេក្មេងៗណាអូនទូចទូចណាខ្ញុំខំទៅពួននៅគៀនឡានហើយណាអូយខំពួនហ្នឹងហ៎ខំពួនហ្នឹងឃើញទៀតឃើញទៀតហ្នឹងហើយហេតុតែសម្រស់គេមើលពីក្រោយគេថាអូយូរចិនដាចាញ់ញ៉ាំងាយចំថាងាប់មកគេចោយពេលណាឆ្លើយមិនហៅសុទ្ធតែថាណែយើងជាក្មេងណាខ្ញុំហៅគេអញ្ចឹងហ៎បាទណងាយដឹងវាចាស់អត់ហីខ្ញុំហ៊ានថាទេណាអេខ្លាចស្អីគាត់ណថាស្អាតតាមកជុំទៀតតដល់ជួបលោកអាចារ្យមិញលងិតមិញជួបលោកអាចារ្យមួយអូលោកអាចារ្យហ្នឹងហើយមកអង្គុយហូបស្រានៅក្បែរកត្រប់ព្រៃហ្នឹងហើយស្លៀកពាក់អាចារ្យច្បាស់ចាអាចារ្យហ្នឹងស្អាតអាចារ្យលេងរឿងនេះទេដឹងដឹងអីហ្នឹងហើយហើយឲ្យមកចៅចាអេលោកអាចារ្យមិញមកអង្គុយហូបស្រាអញ្ចឹងបាទចាំមើលខ្ញុំទទួលគ្រូសិក្រាចឯងបាទហ្នឹងគាត់ថាខ្ញុំមិនហ្មងថាមិនគាត់ថាណែកយោយបើនាងឯងទទួលគ្រូសិក្រាចាយប់ហ្នឹងឯងចាប់លោបមកអញអូយកញោមស៊ីបាយស្អីហើយចាំមីងមិនរត់ដែរអេទៅចាំយូបអត់រត់អាគាត់ចាំលោមិនអត់រត់ទៀតគាត់ថាម៉ោង6ទៅខ្ញុំស៊ីបាយតាំងម៉ោង5ហ៎អូយបើទ្វាប៉ុណ្ណានេះចាំមើលអាចារ្យចាប់លោនឹងឃើញទៅខ្ញុំឆ្កល់ធ្លាប់ថាអាចារ្យតែគេនិយាយអីសិនចាអាចារ្យគាត់តែមិនបានថាចាប់លោអត់ឃើញទៅអញ្ចឹងមីងបើទ្វានេះចាំឲ្យគាត់មកលោវិញហ្នឹងហើយអូយអូសិនអាចារ្យនឹងអមត់អត់និយាយអត់ពិតប្រកបអញ្ចឹងហើយមិនឃើញខ្ញុំនឹងខ្លាចអីខ្ញុំមានខ្លាចណាឃើញអូនខ្លាចហ៎បងឃើញអូនទៅលងសម្រស់អូនតែម្ដងមុខអូនឡើងរលោងដូចគេអ៊ុតរួញណាដូចគេអ៊ុតត្រង់ឡំបងអីមិនអញ្ចឹងអីគេនិយាយស្អីអ៊ុតរួញអ៊ុតត្រង់មានអ៊ុតរួញអ៊ុតត្រង់សុគាគេនិយាយអីនិយាយកំរបៀបកងកែលែហេគេទៅអ្នកអាយ៉ៃចេញមករបៀបអ្នកអាយ៉ៃហ្មងបាទនិយាយស្អីរបៀបកងកែលេចលើស្មាក្រុមណាខ្ញុំថាឡាយអូនស្អាតប៉ុណ្ណេះអូយពីកំមុំខ្ញុំស្អាតលើសនឹងទៀតណោះមែនតាគេល្បីចាអាយុ84ហើយបានមានប្តីបាទអាយុ84មានប្តីពូជខ្ញុំអញ្ចឹង84បានយកប្តីមិនអញ្ចឹងចាការហើយក៏មានហ្មងអូយ
បើចុះបើ84ឯណាដល់កាលទៀតហើយចង់ប្រឹងយកទៅអីបើដល់មកហ្នឹងឯណោះបើពូនគេវាធ្ងន់ធ្ងន់ពូនទៅពូនធ្ងន់84មិនមានប្តីអូ84មកចាំងណាយកទៅរត់ទៅអស់ជាមើលអត់គេយកលូសូថាមីងសាក្រោយហ្នឹងប្តីក្មេងមិនទេណាចាលូសូថាមានប្តីក្រោយក្មេងប្តីក្មេងឯប្តី26លូសូគេហែកគេថាប្តីក្រោយហ្នឹងប្អូនធរពីណាគេណែនិយាយអេលូសូគេនិយាយដែរសុខគេណែគេណែនិយាយគេនិយាយខ្ញុំកំពុងអារម្មណ៍មកខ្លាំងហ៎ពួកភ្លេងនិយាយហ៎មែនអ្នកភ្លេងហ្នឹងហែកគេមីងអត់ទាន់មកអើយមីងយ້ອຍហ្នឹងមនុស្សអង្គេះរាប់អានប្អូនធរប្អូនធរលេងហត់ទឹកសម្លឹងកាកលេងយូយូលេងយកប្អូនធរធ្វើប្តីអាចាប់មកគេស្រឡាញ់ហ្នឹងដល់កាលទៀតហើយថាប្តីអាយុមែនសូលច្រើនលោកមែនបង3ជាងណែមិញម៉ែយ້ອຍថា26តែ26តាំងនេះបាត់នេះគេតែងយូរហើយ26ហ្នឹងកូនតែអាយុ40ជាងក្មេងស្អីប្អូនយាយយ້ອຍតែមួយឆ្នាំហ្នឹងខ្ញុំស្អប់ពីណាហើយយាយខ្ញុំអត់ចូលចិត្តទេមែនតាហៅម៉េចចុងអូនអូនយ້ອຍអូយសើយកហើយលឺសូលោកសុគាសបោដីហ៎បាដីសបោច្រើនណច្រើនអូយនៅដីវែងណាដីវែងដីវែងហ៎ប្រហែលហិតាអឺមកចឹងអាមហើយដាំអីគេអត់ដាំអីផងដាំថ្នោតមកដើមមកលោកដាច់ចងបាត់ខ្ជុះថ្ងៃមុនអូចេះឃើញដាំដលងអីលងដាំដែរវាអត់មើមចុះទៅក្រោមវាមើមឡើងលើតឡងសុគាគាត់មកសឹកខ្មោតស៊ីចុងទាំងអស់អីចាំណាស៊ីតែមួយចំណុចទេខុសពីនឹងស្អាតចែហាមែនអីមែនណាមីងអូនប៉ណ្ណែដូចថាជំរុញហើយដូចទុំបខំចិត្តបែលូសូថាហើយអូនដូចទុំបខំចិត្តមែនលូសូថាអូននៅមានដីខ្លះហាចាអូននៅសល់ដីខ្លះដែរចាដីមហិតាដាំលពៅបានមួយអូខ្ញុំថាចាលើកឡើងអាលួយគូតអស់មកយ៉ាងចាមកយ៉ាលួយគូអាលួយគូធ្លាក់ក្របរេលមកយ៉ាងមិនដឹងអ្ហ្មិចក្តៅពេកទេអីបែបក្តៅហ្នឹងក៏មិនដឹងខ្ញុំឲ្យលោកបងឃើញមានដីដែរអីខ្ញុំមានដែរអូតែតាមតាជិះបងមន់ទេអត់ទេលឺដាំបេកក់បានច្រើនតាឥឡូវនេះមានណាបេកក់បានតែ2មើមហ្នឹងអូអា2មើមទូចមួយជាងធំមួយជាងហ្នឹងហ៎ហ្នឹងហើយវាមិនស្មើគ្នាវាដាំខុសថ្ងៃខុសខែខុសថ្ងៃគ្នាហើយមើមថៃថៅមកមើមថៃថៅមកមើមទុកធ្វើស្អីហើយនោះឈរសើមានបាននិយាយអីសោះនេះស្អីនេះមានដាំស្អីគេកើតដីនេះដីតែមកដាំអត់កើតដាំថ្នាំមកដើមតកោស៊ីអស់ហាន់នោះបានមកចិបប៉ះនេះថ្នាំអីគេមិនងាយដឹងថ្នាំជក់យើងហ្នឹងបរិយកតាទៀតតែដាំចឹងចឹងទេតាបហ្នឹងបែបអត់គុណភាពខ្ញុំហិតមើលហាងហាងអោមូជក់ដែរលឺសូដីមកអូនមកកន្លែងទៀតយើងធ្វើភ្លឺដែរបងចាណែណែបងដាំដូងហើយម៉េចដងនឹងដងអីផ្លែតពីហើយម៉េចឆ្លោះឆ្លោះចុះបើដងខ្ញុំវិញអូយស្វិតអស់លីងដងនេះនោះចាំងធ្វើខ្នើយទេគេមានពូជធ្វើខ្នើយគេមានពូជដងប្រេងមានប្រេងឯណាជ្រួញនោះនោះនិយាយតែនិយាយអត់មានការប៉ັດអាងតែគេធ្វើភ្ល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 ើកាន់តែជន់គេឡើងជន់គេឡើងអីអានឹងទៅជន់បានដឹងថាដងវាស្វិតស្វិតស្អីចង់និយាយស្អីជន់ដងស្វិតស្វិតហ្នឹងអីយើងឡើងជន់ធៀងវាបេះណាទៅបេះហ្មិចមិនជន់អត់ជន់ដើមមកវល់ហ្នឹងអឺឲ្យគេឲ្យជន់ជន់គ្រប់កន្លែងហ្មងអីជន់រើសមុខខ្ញុំហ្នឹងមន់ហ៎មន់នេះមុខដូចសេះហ៎បាទស្អីគេនិយាយថាម៉េចមិញនិយាយមន់ផ្ទះខ្ញុំនោះទេមន់ណីណាមន់ជុកខ្ញុំហ៎សុគីមកដៃចេញភ្លើងមកជើងទៅចេញទៅកៅទឹកឥឡូវអីចាំតាទៅកៅទឹកខ្ញុំតាវាត្រូវចេញវាចេញហើយអាងឃើញអូនចាស់ចង់មើងងាយអូនអុយបើអូនទុកឲ្យងាយគេមើលអាងគេស្លូតស្លូតហើយខើញជឿខោប៉ុណ្ណេះហើយនោះអរគុណមីងអរគុណមីងលេងលេងលេងមីងចាល្អណាស់ហោភ្លេងសំលេងបឋមហែសាកសពទាំង3ទៅវត្តអត់ទេមានណាខ្ញុំអត់មានតែពេទ្យព័ន្ធទេអត់មានពេទ្យព័ន្ធណាចាអត់ទេអូនិយាយលេងទេអូនិយាយលេងមិនចឹងអ្នកភ្លេងសំលេងបាត់ខ្លងខែអានេះបង្កកខែកច្រឡំខ្លងខែកបង្កកខែកយកខែកឲ្យម៉ែយកជ្រៀងតិចមើលណាអីក៏កំសត់ម៉េះអីកំសត់តិចសិនចាំយើងសបាយបាត់នឹងជាបាត់បរមបរានបាទបងមើលសត្វពាហនៈហើរពេញមេឃសត្វពាហនៈហើរពេញមេឃ
บงกองอ่ะบงกองกองกายายาเออไกายนะเอาบงกองกองกายจายบงกองกองเอากายสัตว์เสียงตอมาตอเวต้องทูเปกอะแล้วเจ๊ให้จําแบกขอจําตอยังไงนั่งเอ้ยขอสะเรบแล้วซะนะขอจําแบกขอจําตออ่ะบ่าๆอ๋อนมีแบกขอ1ทีมีแบก1ทีบ่าจังได้ไปในพิธีกรรมที่របស់យើងសូមពរអញ្ញត្តិសម្រាប់1ផ្លែសិនចានភាពសบายរីករាយចាតាមរយៈកម្មវិធីសំណើចតាមភូមិរបស់ស្ថានីយ៍ទូរទស្សន៍ CTN ចានៅក្នុងវគ្គនេះអស់លោកលោកស្រីនាងកញ្ញានឹងបានទទួលនៅសំណើចសាយការក្អាយជាបន្តទៀតចារវាងអ្នកមីងយ៉យជាមួយនឹងបងសុគាជាមួយនឹងបង BIG ក៏ដូចជានាងខ្ញុំផងដែរចាអ្នកមីងយ៉យមកកាន់វេទិកាបាទចាសូមជម្រាបចាមកទៀតហើយមកទៀតចានេះដូចធូរបាទហ្នឹងហើយហើយមិនហើយខ្ញុំមកធ្វើអីណែចង់មកច្រៀងអាយ៉ៃទៀតជាអាយ៉ៃទៀតបាទមានតែខ្លាចហើយមុនយើងផ្ដួលដោយសម្ដីមុននេះខ្ញុំ3នាក់ផ្ដួលមីងម្នាក់ឯងតោះភ្លេងចាញ់2ម៉ែត្រគ្រូអត់ម៉ែអីរੂខ្ញុំក៏កាន់តែចាំងចង់ឆ្លៀតអាកាសហៅគូសំដីឯណាទៅលោកឯសុខគាដែលមាននៃរូបស្រស់ប្រំប្រៃឥឡូវបានជួបនឹងរូបមើលស្រីសំដីប្របងទៅយ៉ាងណាអីស្មានតែហៅ BIG ឬក៏ហៅខាងនេះសាយខ្ញុំស្មានតែហៅ BIG ឬក៏អូនហៅកែវនេះសាតាមពិតអូនស្ម័គ្រស្នេហាសងវិចារតសម្ដីជាមួយរូបបងឌួងសុគីឥឡូវក៏នឹងកាន់តែចាស់វ័យមកជួបអូននៃសខ្ចីតើអូនស្រីមានការអីដែរបើសិនជាយើងឯងចង់ជួបគ្នាយើងទៅរកកៃពាកកិច្ចកែសុំសួរទៅអ្នកប្រុសស្នេហ៍ដើម្បីឲ្យបងឯងប្រាប់រូបស្រីបាទសួរតសັດជើងពីរឯដងកតុយតើសັດនោះគេហៅសັດអីបាទជម្រាបបីទៅស្រស់ស្រីថាបាក់ស្អីឬក៏បាក់សាសັດអីក៏បានដែរឲ្យតែប្របបងអ្នកមានវាចាខ្ញុំបាទទៅជម្រាបឲ្យដឹងសាច់ការគឺថាសັດកុកត្រូវឬទេស្រីខោទៀតហើយអ្នកកំឡោះជើងរៀបរាប់ឲ្យអស់សាច់ក្តីបើកុកក៏មិនត្រូវអីទេណាថ្លៃបងលីឆ្លើយថាសັດមន់ខោទៀតហើយខោទៀតហើយអញ្ជ
ើញអ្នកឆ្លើយឯជាបន្តន់ឲ្យបើមិនមែននៃជាសត្វមន់ខ្ញុំឆ្លើយរស់រាន់នៃថាសត្វទាមិនត្រូវទេមិនត្រូវទេអញ្ជើញលោកបងជួយពរនីបើចម្លើយប៉ុណ្ណឹងហើយនៅវេទនីបើមែនសត្វទាខ្ញុំថាសត្វតុងមិនត្រូវទេមិនត្រូវគេសុខគៀននេះចាំមីជាល្ងង់បើសិនណៃណែមិនមែនសត្វតុងខ្ញុំបាទសូមឆ្លើយថាសត្វក្រសាខោហើយខោហើយអ្នកឯងមានមាត់ចេះតែថាបើសិនជាមិនមែននៃសត្វកសាខ្ញុំបាទឆ្លើយថាសម្បកតពាំងសម្បកតពាំងអាហ្នឹងសត្វសត្វតបតពាំងបងតាហេតបតពាំងមានតអូដល់តែបងនិយាយអញ្ចឹងទៅរូបស្រីឯនឹងត្រង់មីងមាំងហើយយកខ្ញុំបាទទៅឆ្លើយថាសម្បកតពាំងអាស្រីក៏ថាចាំមិនត្រូវអ្វីដែរឥឡូវកិច្ចនេះខ្ញុំរៀបរាប់ខ្ញុំឆ្លើយបង្គាប់ចិត្តអ្នកម៉ែអញ្ជើញអ្នកឆ្លើយអ្នកជួយកិច្ចការតើបងអ្នកឆ្លើយថាសត្វអីចំណែករូបខ្ញុំថាគឺសត្វនងគឺអុយសត្វមិនទុងអុយមិនសត្វកសាមិនសត្វមន់សត្វអីណាគឺជាសត្វស្វានឹងអូនស្វាជើង4ស្វាជើង4ស្វាជើង4អើ BIG អីបែបមិនចេះគេចម្លើយគាត់នឹងអីបែបមិនផេះអូនឯងចាំស្ដាប់បីបងសដីបិទតែជាអីសត្វបាក់សៃអូនហើយបងឆ្លើយថាសត្វកចាតណែអូកចាតហ៎ចាំមិនត្រូវទេមិនត្រូវទេអ្នកឆ្លើយរៀបរាប់ឲ្យវាបានស្អាតបើមិនមែននៃសត្វកចាតមិនយយមែនម៉ែខ្ញុំទេអន្តាំងពីលើរហូតដល់ក្រោមវះមាត់វែងដូចមាត់តលេអើអានេះមាត់ស្ដាយផិនគេមែនមាត់តលេដូចមាត់មីងអីមនុស្សធៀមខ្លាចង្ការគ្រប់ក្បាលដូចឆ្នាំងអត់កូតដូចឆ្នាំងដីមើលមុខមីងជ្រួញដូចភ្លីឬអាស័យតាស្រីអូនបានចាំអាដុំត្រង់ណាមកប្រឹងឯងត្រង់ដោអូតគុនមើលទៅមុខដោជាសត្វស្វាអើអ្នកណាជ្រៀងជាមួយអ្នកណាបើសិនខ្ញុំស្វាមីងក៏ស្វាស្វាដែរនិយាយទៅថាទៅមីងក៏ចឹងដែរស្វាដែរបងមីងក៏ស្វាដែរមីងដល់ខ្ញុំថាមនុស្សប្របងឯងគ្មានបញ្ញាទាំងពីរទាំងបីមិននៃពូកែខ្ញុំបាទជម្រាបឲ្យច្បាំងដល់អ្នកម៉ែថាខ្ញុំបាទជាស្វាមែនតែស្វាយឈ្មោះស្វាកូនម៉ែគឺស្វាញីអាសៀនម៉ោង2ស្វាមានអនុលវាអនុលបេះអបបានចាប់ក៏ទុយជាប់ចាំមើលវាដុតរូលវាយកអនុលរុកដករុកដកអើយណៃស្អីគេណាវាបេះផ្លែជើនិយាយមួយម៉ាត់នេះមិនបានការប្រយ័ត្នប្របងលែងឲ្យជីល្មមឲ្យពេលៃស្វាវារុកដករុកដកបានមកកត្រកសិតតែផ្លែស្វាយវាបេះផ្លែអូបេះផ្លែស្វាយបេះផ្លែគុំឆ្លើយរំលងឯអ្នកសុកគៀខ្ញុំសួរតែសត្វជើងពីរដល់កតុយតើអ្នកសត្វអីខ្ញុំឆ្លើយទៅហើយមិននៃឆ្លើយជម្រាបខ្ញុំរាប់ឲ្យអស់សាច់ក្តីខ្ញុំបាទជម្រាបឲ្យដឹងឯនៃថាមែនយាយយ້ອຍនឹងម៉ែខ្ញុំទេឆ្លើយនេះមិនត្រូវឆ្លើយនោះក៏មិនត្រូវចាំមិនមែនម៉ែអូថាខ្ញុំនេះដូចជីមាត់តតលេមែនមិនយុចម៉ែខ្ញុំទេខ្ញុំអត់ឆ្លើយធ្វើអីខ្ញុំម៉ែមិនក៏មិនទួយមករូបស្រីស្រីនាងរៀបរាប់មិនឲ្យបានសមអាឡូឆ្លើយមកអីនាងកមុំតាសត្វអីនោះគឺសត្វអ្វីសត្វជើងពីរអីដងកតុយខ្ញុំសោមរៀបរាប់ឲ្យអស់សាច់ក្តីប្រាប់ទៅអ្នកប្រងថ្លៃតាសត្វសុកគានិងសត្វហាជីអីសត្វខ្ញុំមិនមែនប៉ិតខ្ញុំបាទពិនិត្យឃើញថាជើងពីរសត្វសុកគៀនិងសត្វហាជីកន្ទុយនឹងដោះនៅចំពីមុខអីនិយាយចឹងឯងបែបមិនត្រូវម៉ាំងឥឡូវមកដៃផ្កាប់មុខកន្ទុយនឹងដងឯងចំពីមុខប្រពន្ធពីរធ្នាប់មកចាំអានតឹងនិយាយកានោះសុកគៀដេកលក់កយោយចូលទៅវោះឲ្យឯងមិនដឹងខ្ញុំហើយកន្ទុយមកចាំអានតឹងឯងខ្មៅអាលោងឲ្យខ្មៅអាលីងនៅអីកន្ទុយអើយអើកន្ទុយកន្ទុយខ្មៅស្តៀងឯងនឹងផ្លែព្រីងញ៉េខ្មៅអាលោកឯងខ្មៅអាលីងមានអង្គរៈពីរទៀតដែលប្រថ្លៃអូជាថាទៅឃើញអស់ហើយឃើញអស់ហើយអាណាមីងឲ្យមិនមិនថតកាមេរ៉ាបោះ Facebook ឲ្យក្បែងក្មេងមើលផងណាឲ្យបានដឹង BIG បបិនណាណៃมันដូចពាក្យហ្នឹងឲ្យគេថាខ្ញុំមើលខ្លួនឯងខ្ញុំមិនដឹងប្របៃណាព្រោះបាក់ក្បាលពោះហើយមើលមិនឃើញអីកុំនិយាយឯណាអានេះអាស្រីនាងថាកន្ទុយខ្សែក៏វត្តអូអាហ្នឹងទេអាហ្នឹងឯងទេ
បើខ្ញុំវោះទៅមកចង្អាមឬសូថាម៉ាត់ឃើញទេមាននឹកថាកតុយខ្សែក្បាត់ស្មានមិញយ៉ ாய் ប៉និតអស់ហើយចាញ់ទៅឥឡូវខ្ញុំសួរមិញយ៉ ாய் វិញសួរអីសុំមិញយ ாய் បំពេញហើយជួយឆ្លើយ yes ថាសត្វជើងពីរមានមាត់ពីរណាត្រានត្រើយអូនហើយឆ្លើយមកពន្លកចង់ដឹងណូមាត់ពីរស្អីទៅមាត់មួយបដោយផែនដីមាត់មួយទៀតទៅតឹងផែនដីសូមកុំខឹងឥឡូវខ្ញុំបាទឲ្យចង់ឲ្យដឹងតើសត្វហ្នឹងគឺសត្វអីអើយដឹងពីខ្ញុំមេចេញជ្រៀងសិល្បៈនឹងអាយ៉ៃមិនដែលលឺទេអ្នកប្រថ្លៃខ្លួននៃមួយឯមានមាត់ពីរខ្ញុំឆ្លើយឲ្យដឹងជំរាបតំណឹងដល់ BIG ខ្ញុំដឹងថាសត្វនឹងឯមាត់ពីរមាត់មួយមានថ្មិញមាត់មួយអត់ថ្មិញណាស្រស់ស្រីអាមាត់អត់ថ្មិញសង្ស័យតែនោះឲ្យគេដឹងអានេះថ្មិញសត្វនឹងឯមានស្គមមានធាត់សត្វមាត់ខ្លះមានពុកមាត់មាត់ខ្លះទៀតអត់មានទេណាណាថ្លៃអូនឹងហ្នឹងមកថាចូលមានពុកមាត់ហើយនោះណាខ្លះញឹមតឹងផែនដីសូមអូនស្រីឆ្លើយនឹងបងអីជួយអូនណាជួយអូនណាអេនឹងអត់ទេជាម្ដងមកជួយអូនណាកៃឡូកៃឡូកៃឡូស្គាល់មាត់ច្បាស់មីងមិនសូវស្គាល់ឯអាមាត់អាបើអាមាត់មានថ្មិញមីងស្គាល់តែអាមាត់អត់ថ្មិញមានថ្មិញហ្នឹងវាអត់សំខាន់ទេណាមីងតែអាមាត់អត់ថ្មិញអាមាត់អត់ថ្មិញអានោះហើយអីអានោះគិតទៅអានោះថាអានោះបងបោផ្លូវចេញអីមួយអញដឹងតែអញមិនហ៊ានថាណាហ៊ានថាបលិះនឹងក្រោយពេញថាទៅបើចិត្តស្ងៀមថាថាឲ្យខ្ញុំសួរខ្ញុំមិនតន់ថាហេឥឡូវបើគេរំខើញតែអញត្រូវឆ្លើយស្អីមាត់អីអត់ថ្មិញសត្វអីហេអាចាអត់ប៉ណ្ណឹងអត់ដឹងដែរអត់អាហ្នឹងវាដឹងតែវាធ្វើពើសត្វជើងពីរមិញសួរយើងដោះកតុយពីមុខឥឡូវដល់ពេលក្រុមខាងយើងសួរវិញសត្វជើងពីរមានមាត់ពីរមាត់មួយមានមិញមាត់មួយអត់មិញអត់ហ៊ានឆ្លើយហើយមើលអាសូរអាក្មេងអញ្ចឹងវិញមិនហ៊ានឆ្លើយដែរលោកអៀនអត់ហ៊ាននិយាយហ្នឹងហើយ360ក៏នៅមានការអៀនខ្មាស់ច្រើនដែរបៃអាណាក៏និយាយភ្លឹបអូណែខ្ញុំប្រាប់មីងស្អីគេស្អីគេសត្វជើងពីរមានមាត់ពីរមានមួយមាត់មានថ្មិញមាត់មួយទៀតអត់ថ្មិញគឺសត្វមិនដែលឃើញបាទសត្វហ្នឹងគេមិនដែលឃើញទេអត់ទេអត់ទទួលយកអត់បានបើខ្ញុំមិនដែលឃើញសត្វហ្នឹងហើយជិះមិនដែលឃើញមកយកមកសួរគេទៅអីមកនេះអត់ដឹងបានវាសួរហ្នឹងបើមិនដែលឃើញកុំយកមកសួរគេតែគេអ្នកសួរគេមិនប្រាប់តែគេចេះណាគេអត់ដឹងបានគេសួរអូអ្នកសួរអ្នកប្រាប់ឲ្យសួរនឹងអត់ដឹងដែរចុះបើដឹងចាំម៉េចសួរបើគ្នាល្ងងមកគ្នាសួរឯងឆ្លើយឡើងរីងទឹកទលា4ម៉ែចាញ់ដៅគេណាចុះខំឆ្លើយឡើងចង់ងាប់ចាំម៉េចដឹងគេឈរសើចរហូតអត់មានជួយគ្នាសោះបើពួកខ្ញុំពុកគិតថាសត្វនឹងសត្វអីដែរគេចែកឆ្ងល់វិញយើងនេះវាចៃដន់មាត់ពីរមែនមាត់នោះមាត់ម៉ែមួយទៀតនៅណាចុះហ៎វាសួរមាត់ឯងមួយទៀតនៅណាអរគុណណាស់ម៉ែអើយនិយាយលេងម៉ែណាកុំអោយបានអរគុណច្រើនចាអរគុណច្រើនសម្រាប់យោហ្នឹងហើយបាទបើថាសំខាន់ផុតធ្វើឲ្យបងប្អូនយើងដើម្បីមានការសោយសบายចាមានអ្នកខ្លះជូតទឹកភ្នែកអ្នកខ្លះធ្វើអីចឹងទៅសិរមានមាត់ដូចតែគ្នាទេមិនមែនអត់ទេបាទចាខ្ញុំជឿជាក់ថាមានទាំងអស់គ្នាប៉ុន្តែយ៉ាងណាខ្ញុំសុំទោសតែយ៉ាងណាបើសិនជាខុសត្រូវអីនេះយកអាមាត់ពីរនេះទៅយកទៅកែសម្រួលហ្នឹងខ្ញុំអត់ដឹងទេព្រោះគេអ្នកសួរខ្ញុំហ៎ដឹងអីផងខ្ញុំសួរខ្ញុំអត់ដឹងដែរហ្នឹងចាចំណែកខ្ញុំគាត់ថាឆ្លើយដល់សារសំខាន់បំផុតធ្វើឲ្យបងប្អូនយើងមានការសុខសบายរីករាយគឺជាមង្គលហើយគឺជាសេរីសួស្តីទាំងអស់គ្នាចារកស៊ីមានបានទាំងអស់គ្នាណាចាសំខាន់បំផុតនេះខ្ញុំក៏សូមអរគុណចាដល់ទូរទស្សន៍ CTN ចាដែលហៅនាងខ្ញុំមកដើម្បីបង្កើតកម្មវិធីឲ្យសប្បាយសប្បាយបាទជាពិសេសជួបជុំបងប្អូនកុំឲ្យបែកគ្នាយូរពេកខ្លាចភ្លេចមុខគ្នាបាទចាហើយសំខាន់បំផុតបងប្អូនសុខានិងក្មួយចាជូនពរឲ្យមានសម្រស់កាន់តែល្អសុខភាពល្អបាទបាទ
ប្រកបកិច្ចការអ្វីគឺថាឲ្យបានដូរសេចក្តីប្រាថ្នាទាំងអស់គ្នាហើយសំខាន់ផុតទូទួលស៊ីតអិនគឺមានការគ្រប់គ្រងកាន់តែច្រើនចាសូមអរគុណអរគុណម៉ែបាទហើយអញ្ចឹងដែរសូមម៉ែអាយុវែងដើម្បីបង្ហាត់បង្រៀនសិស្សអាយ៉ៃតទៅទៀតព្រោះភ័យណាស់ខ្លាចបាត់អាយ៉ៃចាចាបព្វធរខ្មែរយើងមើលថាបាត់ក៏វាអត់ល្អដែរបាទខ្ញុំក៏រៀនចេះស្ទាក់ស្ទើរដែរទេមិញចេះប្រាស់ប៉ះមួយម៉ែពាក្យខ្លះមិនគួរក៏បីសូមម៉ែកុំប្រកាន់នឹងកូនឡើយណាម៉ែណាចាមិនអីទេយើងចាប់ក្រោយក្រោយយើងជួបគ្នាទៀតណាម៉ែអីតែតែម្ដងនឹងទៀតអីប្រហែលជា60ឆ្នាំមកទៀតអីយើងមិនបានជួបទៀតចឹងចាំទៀតក្រោយយើងជួបទៀតអូយើងកុំតែខ្លាចអាបញ្ហាចឹងចឹងវាត្រូវតែមានគ្រាន់តែយូរឆាប់ទេណាខ្ញុំសូមតែ60ឆ្នាំទៀតទៅមួយម៉ែចាំតោមណាលគ្នាចាហ្នឹងហើយសុខីឯងនៅចាស់60ឆ្នាំមកខ្ញុំសូមតែ30ឆ្នាំទៀតខ្ញុំសូមទៅហើយខ្ញុំអត់នៅទៀតទេនៅដល់60ឆ្នាំមិនអាចយូរពេកទេចាហើយជូនពរជ័យសេរីសុខស្រីទាំងអស់គ្នាចាអរគុណបាទអរគុណចាសូមគោរពលាទាំងអស់គ្នាអរលោកស្រីនិញ្ញាណពេជ្រមជ្ឈទីមេត្រីអ្នកមីយ៉យបានចេញពីកម្មវិធីយើងទៅហើយដោយម៉ោងពេលវេលាមិនអនុញ្ញាតប៉ុន្តែយើងស្ដាយណាមិនចង់បែកពីអ្នកមីយ៉យទេក៏ប៉ុន្តែវគ្គក្រោយបងប្អូននឹងបានជួបជាមួយនឹងក្រុមកំ pl ែងដែលសម្ដែងនៅក្រុមកំ pl ែង CTN ដែលដែលឡែកវគ្គនេះយើងខ្ញុំ3នាក់ BIG អូនកែវនិសាខ្ញុំបាទឌូសុគាសុំពេលទៅផាត់ការ៉ែមថែមម្សៅជួបវគ្គក្រោយជាបន្តអោសារវ